ឯងជិះម៉ូតូចឹងមិនល្អទេហ៎ កុំទៅភ័យកុំទៅភ័យតោចកែអញឲ្យជាប់ អញ្ចឹងជីវិតអញឲ្យផ្ញើលើឯងអាម៉ា លបឿនប៉ុណ្ណេះនៅស្ទើរណាអាម៉ាហើយចាំអញបន្ថែមលបឿនទៀតណាកុងទ័រយើង260យើងជិះឲ្យអស់ត្មងទៅជប៉ុនធ្វើប៉ុណ្ណាយើងជិះប៉ុណ្ណឹងទៅឯងកុំភ័យពេកជិះមិនអស់កុងទ័រវាខូចម៉ូតូឯងដឹងទេ អើមិនអីទេអញ្ចឹងជីវិតអញផ្ញើលើឯងឲ្យមើលការគាត់ត្រូវផងណាអាម៉ា យើងជិះកង់លេងតាមកង្គៀអេអីពួកអាថ្លើមបាសចាំយូរហើយអត់ឃើញសង្សារមកយកសោះអើយជិះម៉ូតូពិតជាគ្មាននឹងខ្យល់អីមែនប៉ាំងលីអូគេអស់ហើយ អឺអាសម្លាញ់អាជីចូលផ្សារអូស័យទៅអីអើយឲ្យឃើញទេបឌឺបឌីច្រើនណាស់ណា ឯងដល់ស្ងៀមទៅចាំអញចាត់ចែងតាមការគួរទីតាំងនេះគឺអញជន់ផ្អៀងណាបាទ ងាប់ហើយងាប់ហើយខ្ទេចរបស់គេអស់ហើយមែនហើយមែនហើយខ្ទេចរបស់គេអស់ហើយមែនហើយមែនហើយអឺមែនហើយមែនហើយ ទីតាំងនេះអញជិះរាប់សិបឆ្នាំហើយនៅស្ងៀមទុកអញនៅចាត់ការតោះទៅទៀតយើង អើយអាបាអើយកុងទ័រយើងប្រមាណណានេះ មិនបាច់ចាំសួរកុងទ័រមកនេះឯងឃើញម៉ូតូប៉ុណ្ណាក៏យើងវ៉ាបានដែរវ៉ាលេខ26នេះមួយមកចុយ26មាន2វ៉ាទាំងពីរហ្មង វ៉ាវសម្លាញ់ពិតជាអស្ចារ្យមែនពីរង្វាន់ឆ្នាំនេះបានលើកយើងអាបាអើយកុំភ័យហេយេយេអេលបងកង់ម៉ូតូយើងទៅមុនយើងទៀត ឯងកុំភ័យឯងកំពុងដេញតាមវា អេទៅហើយយេឯងក៏បាត់ទៅដែរហើយឡើងលើដបូលទេអញដេញតាមឯងលើដបូលទៀតអេអូយលបងពិតជាអស្ចារ្យមែនយើងជិះឡើងលើដបូលបានដែរ ឯងធ្លាក់ចុះក្រោមយើងក៏តាមឯងដែរហេចិត្តបានហើយអាម៉ែតើចកែជាប់អញវ៉ាកង់មុខទៀតអញមើលអញវ៉ាទៀតហេ អើយលបងពិតជាអស្ចារ្យមែនសូម្បីតែកង់ម៉ូតូយើងក៏លបងវ៉ាដាច់ដែរអេលុយមែនលុយមែន អាស្នាដៃយើងបើកបោះម៉ូតូគឺអញ្ចឹងហ៎។